ថៃបន្ថយហានិភ័យនៅតាមព្រំដែនជាមួយមីយ៉ាន់ម៉ាខណៈរបបសឹកបញ្ជូនទាហានទៅដណ្ដើមទឹកដីមកវិញមន្ត្រីខុទ្ទកាល័យថៃបានទទូចថាស្ថានភាពសន្តិសុខនិងស្ថានភាពជនភៀសខ្លួននៅផ្នែកម្ខាងនៃព្រំដែនជាមួយប្រទេសមីយ៉ាន់ម៉ាគឺស្ថិតនៅក្រោមការគ្រប់គ្រងក្រោយមានរបាយការណ៍ពីមូលដ្ឋានក្នុងរន្ធកាយិនភៀសអាគ្នេយ៍នៃប្រទេសមីយ៉ាន់ម៉ាបង្ហាញពីការកើនឡើងនៃកងទ័ពរបបសឹងដើម្បីដណ្ដើមយកទីក្រុងព្រំដែនដ៏សំខាន់មួយមកវិញពីក្រុមប្រដាប់អាវុធជនជាតិភៀសតិញចំនួននៅតាមព្រំដែននៅតែបន្តក្តៅគគុកដោយទាហានរបបសឹកបានដណ្ដើមយកមូលដ្ឋានរបស់ពួកគេមកវិញនៅក្រៅក្រុងម៉ាយាវឌីលោកសុទីនខ្លាំងសែងរដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសថៃបាននិយាយថាប្រទេសនេះបានផ្ញើសារមិត្តភាពប៉ុន្តែមានន័យថាជាការព្រមានទៅកាន់របបយោធាមីយ៉ាន់ម៉ាអំពីការវង្វេងចូលទៅក្នុងទឹកដីឬដែនអាកាសថៃលោកសុទីនបាននិយាយនៅក្នុងទីក្រុងមែលសុនកាលពីថ្ងៃអង្គារថាមិនចាំបាច់លើកកម្រិតនៃការរៀបចំរបស់យើងបន្ថែមទៀតទេនៅពេលនេះថ្ងៃនេះយើងអាចផ្ញើសារទៅកាន់ភាគីម្ខាងទៀតអំពីថាតើយន្តហោះនឹងត្រូវបានហោះហើរនៅក្នុងតំបន់នេះឬអត់យើងនឹងមានសមត្ថភាពស្ទាក់ចាប់យន្តហោះទាំងនោះនាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវីស៊ីនបានតែងតាំងក្រុមការងារពិសេសមួយសម្រាប់ប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃច័ន្ទដែលដឹកនាំដោយរដ្ឋមន្ត្រីការបរទេសលោកប៉ាន់ព្រីផាហិតថានុកុននិងមានមន្ត្រីចំនួន13នាក់ផ្សេងទៀតមកពីក្រសួងការបរទេសការពារជាតិនិងក្រសួងមហាផ្ទៃនាយកចារកម្មជាតិមេប៉ូលីសនិងកងកម្លាំងប្រដាប់អាវុធនិងសមាជិកក្រុមប្រឹក្សាសន្តិសុខជាតិក្រមការងារនឹងរៀបចំអនុសាសន៍ជូននាយករដ្ឋមន្ត្រីស្ដីពីការការពារព្រំដែនការឆ្លើយតបបន្ទាន់ការសម្របសម្រួលទីភ្នាក់ងារនិងវិធានការការទូតលោកសេដ្ឋាកាលពីថ្ងៃអង្គារនិយាយថាស្ថានភាពនៅក្នុងប្រទេសមីយ៉ាន់ម៉ាកាន់តែមានអំពើហិង្សាហើយអាចប៉ះពាល់ដល់ប្រទេសថៃទាំងផ្នែកសន្តិសុខនិងសេដ្ឋកិច្ចសង្គមក៏ដូចជាសុខុមាលភាពរបស់ប្រជាជននៅតាមព្រំដែនមិនបង្អង់យូរលោកសេដ្ឋាបានចាត់តាំងលោកប៉ាន់ព្រីទៅពិនិត្យតំបន់ព្រំដែនមែលសុនកាលពីថ្ងៃអង្គារជាមួយនឹងលោកសុធីននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអនុទីនឆានវីរកុលរំហោជនភៀសខ្លួនត្រូវបានបង្កឡើងដោយការទម្លាក់គ្រាប់បែកពីលើអាកាសយ៉ាងធ្ងន់ធ្ងរកាលពីសប្តាហ៍មុនដែលបានកំណត់គោលដៅក្រុមតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យកំពុងកាន់កាប់មូលដ្ឋានដែលត្រូវបានដណ្ដើមនិងឡោមព័ទ្ធកងទ័ពរបបនៅស្ពានសំខាន់មួយក្រុមតស៊ូនិងក្រុមប្រដាប់អាវុធជនជាតិភៀសតិញដែលដឹកនាំដោយក្រុមប្រដាប់អាវុធ Karen បានដណ្ដើមយកមូលដ្ឋានជាច្រើននៅទីក្រុងមាយាវឌីកាលពីថ្ងៃទី7ខែមេសាដោយរំខានដល់ទីក្រុងព្រំដែនដែលជួយសម្រួលដល់ពាណិជ្ជកម្មចំនួន 1,000 លានដុល្លារជាមួយប្រទេសថៃជារៀងរាល់ឆ្នាំលោកប៉ាន់ព្រីរួមជាមួយនឹងរដ្ឋមន្ត្រីការបរទេសផ្សេងទៀតនៃសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍បានអំពាវនាវឲ្យបញ្ឈប់ជាបន្ទាន់នៅអំពើហិង្សានិងការការពារជនស៊ីវិលកាលពីសប្តាហ៍មុនគឺមិនទទួលបានផលអ្វីឡើយរដ្ឋមន្ត្រីការបរទេសថៃរូបនេះបានលើកឡើងថាបញ្ហាផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាគឺជាបញ្ហាផ្ទៃក្នុងប្រទេសថៃកំពុងផ្តោតលើជំនួយមនុស្សធម៌ដែលយើងអាចផ្តល់ថៃបានស្នើទៅប្រទេសឡាវដែលជាប្រធានសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឆ្នាំនេះថាខ្លួនអាចធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំមួយស្វែងរកការបញ្ចប់វិបត្តិមីយ៉ាន់ម៉ាដោយមានការចូលរួមពីប្រធានអាស៊ានឆ្នាំមុនឥណ្ឌូនេស៊ីនិងប្រធានឆ្នាំក្រោយម៉ាឡេស៊ីផងដែរព្រំដែន 2,000 គីឡូម៉ែត្ររបស់ប្រទេសថៃជាមួយប្រទេសមីយ៉ាន់ម៉ាបានធ្វើឲ្យវាក្លាយជាគោលដៅសំខាន់សម្រាប់ជនភៀសខ្លួនដែលបានភៀសខ្លួនពីសង្គ្រាមស៊ីវិលរយៈពេល3ឆ្នាំយោងតាមលោកប៉ាន់ព្រីជនស៊ីវិលមីយ៉ាន់ម៉ានៅក្នុងជំរកបណ្ដោះអាសន្នដែលបង្កើតឡើងដោយប្រទេសថៃបានធ្លាក់ចុះមកនៅត្រឹម600នាក់ក្នុងរយៈពេល2ថ្ងៃកន្លងមកគណៈភៀសច្រើននៃប្រជាជន 3,000 នាក់បានចាត់ទុកថាមានសុវត្ថិភាពក្នុងការត្រឡប់ទៅផ្ទះវិញរដ្ឋមន្ត្រីសុខាភិបាលថៃលោកឈុលណានស្រីកៅបាននិយាយកាលពីថ្ងៃច័ន្ទថាជនស៊ីវិលនិងទាហានមីយ៉ាន់ម៉ាជាង100នាក់ដែលបានរងរបួសដោយការបំផ្ទុះកំពុងបន្តស្ថិតនៅក្នុងមន្ទីរពេទ្យក្នុងខេត្តតាការផ្ទុះនឹងផ្សែងខ្មៅត្រូវបានគេឃើញនៅជិតទន្លេមៃដែលបំបែកទីក្រុងមាយាវឌីនិងមែតសុនតម្រូវឲ្យយោធាថៃពង្រឹងការល្បាតតាមមាត់ទន្លេនិងដែនអាកាសយ៉ាងហោចណាស់មានបុគ្គលិកល្បាតព្រំដែនចំនួន100នាក់ត្រូវបាននាំយកមកពីទីក្រុងផ្សេងទៀតដើម្បីពង្រឹងសន្តិសុខបន្ថែមលើកងទ័ពនិងកងកម្លាំងប្រចាំខេត្ត